ស kind of single... ួស្ដីគុំលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាននាទីព័ត៌មានថ្មីថ្មីពី Channel YouTube Admin Standard ក្រ ாய் ធ្វើការពិភាក្សាជាមួយនឹងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនមេដឹកនាំមីយ៉ាន់ម៉ាគមត្រកិច្ចខិតខំប្រឹងប្រែងសន្តិភាពរបស់អាស៊ានមេដឹកនាំយោធាមីយ៉ាន់ម៉ាតាមសេចក្ដីរីការបានយល់ព្រមគមត្រ សមាគមប្រជាជាតិអាស៊ីអាគ្នេយ៍អាស៊ានខណៈនឹងធ្វើការដើម្បីស្ដារស្ថិរភាពសន្តិភាពនៅក្នុងប្រទេសរបស់ខ្លួនឡើងវិញលោកអូដាំសនីមានអងលៀងបានសន្យាបែបនេះនៅក្នុងសេចក្តីថ្លែងការណ៍រួមមួយកាលពីថ្ងៃសុក្របន្ទាប់ពីបានជួបជាមួយនឹងសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកំពុងបំពេញទស្សនកិច្ចនៅប្រទេសមីនម៉ាជាលើកដំបូងរបស់ខ្លួនសេចក្តីថ្លែងការណ៍បាននិយាយថា មេដឹកនាំយោធាក៏នឹងជួយបេសកជនពិសេសអាស៊ានក្នុងការសម្រ aop ស្រួលកិច្ចសន្តិភាពរវាងយោធានិងកងកម្លាំងគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យហើយលោកនឹងបន្តបដិឈប់បញ្ញជាមួយកងជីវពលជន់ជាតិភាកតិរហូតដល់ដំណាច់ឆ្នាំនេះលោកមេនអងលៀងដែលបានដឹកនាំរដ្ឋប្រហារការ២ខែកុម្ភៈ ឆ្នាំ2020បើ1កន្លងតើបច្ចុប្បន្នត្រូវបានហាមឃាត់មិនអោយចូលរួមក្នុងអាស៊ានដោយសារការបន្តការបំក្រាបរបស់យោធាទៅលើក្រុមសកម្មជនយោធាមីយ៉ាន់ម៉ាមានការស្ទាក់ស្ទើរក្នុងការទទួលយកអ្នកសំរស់ស្រួលបើទោះបីជាពីមុនបានបង្ហាញការគ្រប់គ្រងចំពោះបេសកជនពិសេសរបស់អាស៊ានប្រចាំប្រទេស នឹងជលព្រមលើប័តឈប់បាញ់គ្នាក៏ដែរគូបញ្ជាក់ផងដែរថាកម្ពុជាជាប្រធានបដូវវេនរបស់អាស៊ាននាឆ្នាំនេះហើយសម្តេចនាយជូហ៊ុនសែនបានបើកបង្ហាញឆន្ទៈរបស់សម្តេចក្នុងការនាំមីយ៉ាន់ម៉ាត្រឡប់មកក្នុងកិច្ចប្រជុំកម្ពូលរបស់អាស៊ានឡើងវិញខណៈអាស៊ានត្រូវបានគេរំពឹងថានឹងពិភាក្សារកវិធីដោះស្រាយជាមួយនឹងមីយ៉ាន់ម៉ាដោយផ្អែក លើលទ្ធផលនៃដំណើរទស្សនកិច្ចរបស់សម្ដេចអគ្គមហាសេនាបតីតាជហ៊ុនសែនប្រភពពី NHK ទូរទស្សន៍របស់ប្រទេសជប៉ុនអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទលោកមីនអំលៀងបានប្រកាសឲ្យបាទក្រោយជួបពីជួបជាមួយនឹងសម្ដេចអគ្គមហាសេនាបតីតាជហ៊ុនសែនលោកមីនអំលៀងដែលជាមេដឹកនាំយោធាដ៏មានអធិបុលមួយរបស់មីយ៉ាន់ម៉ាបានប្រកាសគ្រប់តរកិច្ចខិតខំប្រឹងប្រែង បាសន្តិភាពរបស់អាស៊ានពេញទីអញ្ចឹងតាកតងទៅនឹងព័ត៌មាននេះជាព័ត៌មានអាប់ដេតថ្មីឲ្យបងប្អូនចូលរួមបាខមមិនម្នាក់មួយផងបាម្នាក់មួយផងឥឡូវនេះយើងបើកចោលសាច់រឿងមួយនឹងយើងងាកទៅតាមដានបាសាច់រឿងមួយទៀតដែលតាកតងទៅនឹងសម្ដេចតេជោហ៊ុនសែនចែករំលែកអំពីភាពជោគជ័យនៃកូននយោបាយឈ្នះឈ្នះរបស់កម្ពុជាដល់ប្រទេសមីយ៉ាន់ម៉ា រាជជំនធានីភ្នំពេញនៅពេលអញ្ជើញទៅដល់ទីក្រុងណៃពីដោនៅថ្ងៃទី7ខែមករានេះសម្តេចឌីជោនាយករដ្ឋមន្ត្រីហ៊ុនសែនបានជួបពិភាក្សាការងារភ្លាមជាមួយនឹងលោកណួមយូធាមីយ៉ាន់ម៉ាលោកឧកញ៉ាសនីមីនអំឡៀងនៅយប់ថ្ងៃទី7ខែមករានេះកម្ពុជាមីយ៉ាន់ម៉ាបានចេញសេចក្តីប្រកាសរួម អំពីលັດតផលនៃដំណើរទស្សនកិច្ចរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាទៅកាន់ប្រទេសមីយ៉ាន់ម៉ាក្នុងកិច្ចប្រជុំនោះសម្តេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែនបានចែករំលែកអំពីភាពជោគជ័យនៃគោលនយោបាយឆ្នះឆ្នះរបស់កម្ពុជាដែលបានសម្រេចបាននូវការផ្សះផ្សាជាតិសន្តិភាពយូរអង្វែងស្ថិរភាពការអភិវឌ្ឍនិងវិបុលភាព ដល់មេដឹកនាំរបស់ប្រទេសមីយ៉ាន់ម៉ាសេចក្តីប្រកាសលើកឡើងទៀតថាតបតាមការអញ្ជើញរបស់ឯកឧត្តមនាយឧត្តមសណីជាន់ខ្ពស់ដ៏មានអធិបុលមីនបាអោមឡាំងប្រធានក្រុមប្រឹក្សារដ្ឋបាលរដ្ឋនិងជានាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ា សម <onents> ្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញដឹកនាំគណៈប្រតិភូជាន់ខ្ពស់ទៅបំពេញទស្សនកិច្ចការងារនៅសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ានៅថ្ងៃទី7ទី8ខែមករាឆ្នាំ2022នេះនៅក្នុងជំនួបរវាងសម្ដេចបាទតេជោនាយករដ្ឋមន្ត្រីនិងឯកឧត្តមនាយឧត្តមសេនីយ៍ជាន់ខ្ពស់មីនអោមលៀង ថ្នាក់ដឹកនាំទាំងពីរបានពិភាក្សាអំពីបញ្ហាថ្វេភីកីនិងបញ្ហាដំបានមួយចំនួនដែលជាផលប្រយោជន៍ក្នុងក្តីកង្វល់រួមថ្នាក់ដឹកនាំទាំងពីរបានចម្រៀបជួនគ្នាទៅវិញទៅមកអំពីការវិវត្តថ្មីៗនៅក្នុងប្រទេសរៀងរៀងខ្លួនតបតងទៅនឹងការវិវត្តថ្មីៗនៅមីយ៉ាន់ម៉ាអាយកដំនាយឧត្តមសេនីយ៍ជន់គពុមមីនអំលៀងបានចម្រៀបជួនសំដេចនាយករដ្ឋមន្ត្រីថារដ្ឋាភិបាលមីយ៉ាន់ម៉ាបានប្រកាស ប័ណ្ណឈប់បាញ់គ្នាជាមួយអង្គការបាទប្រដាប់អាវុធជន់ចិត្តភៀកតិចទាំងអស់ក្នុងរយៈពេល5ខែរហូតដល់ចុងខែកុម្ភៈឆ្នាំ2022ដែលបានសម្ raiz បាទជាបុញ្ញាប័ណ្ណឈប់បាញ់គ្នាបន្ថែមទៀតរហូតដល់ចុងឆ្នាំ2022អាយ៉ាដាំនាងអាយ៉ាដាំស្នេយចន់ខ្ពស់ក៏បានអំពីវនៀងដល់គ្រប់ភៀកគីពះពាន់ទាំងអស់ឲ្យទទួល អនុវត្តបទជប់បាញ់គ្នាដើម្បីផលប្រយោជន៍ប្រទេសជាតិនិងប្រជាជនបាញ់ជប់រលអង្ភើហឹងសានិងប្រក annt នៅភៀបអត់ធ្មត់ខ្ពួរបំផត់ដើលតង្វើទាំងនេះសម្ដេចនាយករដ្ឋមន្ត្រីបានសម្ដែងនឹងការគាំទ្រយ៉ាងខ្លាំងក្នុងគោលបំណងកាត់បន្ថយភៀបតានតឹងនិងបើកផ្លូវឲ្យមានកិច្ចសន្តិភាពប្រកបដោយស្មារតីបាស្ថាបនារវាងភាគីពាក់ពាន់ទាំងអស់សម្ដៅឈានទៅសម្រេច បាននៅសេបាននៅស្ថិរភាពសិក្តីសកវ្យុអង្វងនឹងការអភិវឌ្ឍជាតិក្នុងន័យនេះឯកឧត្តមនាយឧត្តមសេនីយ៍ចន់ខ្ពស់បានស្វាគមន៍ការចូលរួមរបស់ប្រទេសពិសេសរបស់ប្រធានអាស៊ានស្ដីពីមីយ៉ាន់ម៉ាដើម្បីចូលរួមក្នុងកិច្ចពិភាក្សាអំពីបដឈប់បាញ់ជាមួយអង្គការប្រដាប់អាវុធជំនឿដើមភៀតិចជាចម្រៀនដល់សំខាន់នេះក៏ ត្រូវបានបាចែកក្នុងកិច្ចប្រំព្រៀងជាអត្តកាឆ័នបា5ចំណុចរបស់អាស៊ានដើម្បីកពងរឹងបាប្រសិទ្ធភាពនៃការផ្ដោលជំនួយមនុស្សធម៌ដល់ប្រជាជនមីយ៉ាន់ម៉ាជាពិសេសប្រជាជនដែលកំពុងត្រូវការជំនួយបំផុតបាថ្នាក់ដឹកនាំទាំងពីរបានគាំទ្រឲ្យមានកិច្ចប្រជុំរាជវិងភាកីពពាន់ រូមមានប្រិសិទ្ធពិសេសរបស់ប្រធានអាស៊ានស្ដីពីមីយ៉ាន់ម៉ាអគ្គលេខាធិការអាស៊ានដំណើរមជ្ឈមណ្ឌលអាស៊ានដើម្បីសម្រ aop ស្រួលជំនួយមនុស្សធម៌និងក្របក្រងគ្រោះមហន្តរាយ AHA បាទ Kenri និងក្រមការងារថ្នាក់ជាតិដើម្បីសម្រ aop ស្រួល ការផ្ដាល់ចំនួនមនុស្សធម៌តាមរយៈមជ្ឈមណ្ឌលអាស៊ានដើម្បីសម្រ ap សម្រួលចំនួនមនុស្សធម៌ក្នុងក្របក្រងគ្រោះមហន្តរាយសង្គមកាក់កបានករហមមីយ៉ាន់ម៉ានិងភ្នាក់ងារជំនាញរបស់អង្គការសហប្រជាជាតិដែលពាក់ព័ន្ធភាគីទាំងពីរបានទទួលស្គាល់នៅសារៈសំខាន់យ៉ាងខ្លាំងក្នុងការបង្កើតឲ្យមានយន្តការនិងហេដ្ឋារចនាសម្ព័ន្ធបាទសមស្រប ដើម្បីអនុវត្តកម្មវិធីចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 ស្របជាមួយនឹងការផ្តល់ជំនួយមនុស្សធម៌ឲ្យមានប្រសិទ្ធភាពដល់ប្រជាជនដែលត្រូវការបំផុតដល់គមៀនការរើសអើងដល់ហេតុថាគ្មានអវ័យដែលសំខាន់ជាងការជួយសង្គ្រោះអាយុជីវិតរបស់មនុស្សណឡើយឯកឧត្តមនាយឧត្តមសេនីយ៍ជាន់ខ្ពស់មីនអោមឡាងបានអបអរសាទរចំពោះកម្ពុជាដែលបានចូលមកកាន់តួនាទីជាប្រធានអាស៊ាន ក្នុងឆ្នាំ2022នឹងស្វាគមន៍ចំពោះការតែងតាំងឯកឧត្តមប្រាក់សុខុនអបនយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសនៅសហប្រនំតិបត្តិការអន្តរជាតិជាប្រេសិតពិសេសរបស់ប្រធានអាស៊ានស្ដីពីមីយ៉ាន់ម៉ានិងបានសັນຍាផ្ដាល់ការគ្រប់គ្រងដល់ប្រេសិតពិសេសដើម្បីបំពេញតួនាទីរបស់ខ្លួនក្នុងការអនុវត្តកិច្ចប្រំព្រៀងជាឯកឆ័ណ្ឌ5ចំណុចស្របតាមបាទធម្មនុញ្ញអាស៊ាន អ្នកចាំប្រិយមិត្តទាំងអស់គ្នាបាទឃើញថាมันធម្មតាទេឥឡូវនេះគឺឃើញថាកម្ពុជាបានបដិសេធជាយុទ្ធសាស្ត្រឈ្នះឈ្នះទៅដល់មីយ៉ាន់ម៉ាទៅទៀតទិញអត់តងទៅនឹងអធិបតេយ្យបរមីនក៏មានដល់ប្រព័ន្ធនឹងដែរប្រិយមិត្តបើលើកទៅលើលូត្រូវខុសដល់ប្រការណាមួយនោះក៏សំខាន់តែភ័យទៅជីចុងក្រោយ admin standard សូមជម្រាបលា